Scratch គឺជាអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ Scratch នឹងពីមុនមកហើយបើអត់ស្គាល់ខ្ញុំប្រាប់ Scratch គឺជាកម្មវិធីមួយអាចថាកន្លែងមួយដែលយើងចូលមកសម្រាប់បង្កើត game លេងសម្រាប់បង្កើតរបស់លេងដែលជារបស់ electronic ហើយឬក៏យើងអាចបង្កើតជារឿងក៏បានដែររឿងយើង animate ទៅណាជារូបភាពមានតួអង្គមានអីនឹងហ្នឹងចឹងទៅពេលយើងចូលនៅក្នុង website របស់ scratch.mit.edu អញ្ចឹងយើងនឹងឃើញមាន game ឬក៏ស្អីជាច្រើនដែលគេបង្កើតមកណាតាមគំនិតក្មេងៗដូចយើងអញ្ចឹងណាគេមានគំនិតបង្កើតច្រើនមែនទែននៅទីនេះហើយយើងអាចចូលទៅមើលបានឥឡូវដូចខ្ញុំមើលខ្ញុំចូលចិត្ត game នេះ game Street Fighter អញ្ចឹងយើង click លើវាមកគឺយើងអាចលេងវាបានណាយើងអាចលេងវាបានដើម្បីលេងគឺយើងចុចនេះសញ្ញាពណ៌សញ្ញាទង់ជាតិពណ៌បៃតងនេះឬក៏ចុចនៅកន្លែងនេះក៏បានដែរហើយយើងលេងលេងយើងចង់ឈប់យើងចុចអាកាហោមិនមកហើយយើងចង់ឃើញធំយើងចុចប៊ូតុង full screen នៅកន្លែងនេះណាឥឡូវយើងមើល full screen ហើយចុចលេងទូយត់បានសោះអស់បានមួយអស់បានពីរគឺអាចបិទសំឡេងហ្នឹងអូខេអញ្ចឹងខ្ញុំឈប់លេងខ្ញុំជួយចុចប៊ូតុងឡើងនេះអូខេឥឡូវយើងទៅមើលបច្ចេកមួយទៀតខ្ញុំបាត់នេះណានេះគឺជារបស់លេងមួយដែរតាក់ទងការដាំផ្កាជាសាជួយមើលមើលអញ្ចឹងឥឡូវនេះគេសួរថាតើយើងចង់ដាំផ្កាអីណាឥឡូវយើងដាក់គេ sunflower អញ្ចឹងទៅនេះឈ្មោះគេនៅនេះមាននៅនេះដាក់ sun សេដូគេមក sunflowerរីហើយយើងចុចលើនេះមកគឺយើងដាំនេះនេះដាំចាំឲ្យវាធំចុចមួយទៀតរីជានេះអូខេរីធំយ៉ាងនេះទៀតអូខេlooking good yeah វាអាចជារបស់លេងអញ្ចឹងឥឡូវទៅមើល game មួយទៀតនេះជា game ដូចជា Temple Run ដែរត្រូវវិញ Temple Run នេះមានខ្លាកំមុំដេញខាំពីក្រោយសាក់ចុចលេងមកជឿថាផ្លោះហើយអញ្ចឹងចុចកន្លែងនេះម្ដងទៀតណារៀងរ៉ាន់ស្លូបន្តិចទៅចឹងមានចាញ់ហូតអូខេមួយទៀតដែលចាប់អារម្មណ៍គឺមានម៉ាត់ឃ្វីសម៉ាត់ឃ្វីសនៅកន្លែងនេះឡោមែនតើឥឡូវយើងសាកមើលមើលខ្ញុំចូលមកចុចប៊ូតុងពណ៌បៃតងនេះតុងជាតិនេះចឹងនេះគឺជាការណែនាំមកគេឲ្យចុច space ដើម្បីបន្តអូខេហើយនេះគេណែនាំថា game នឹងយ៉ាងម៉េចអីយ៉ាងម៉េចគេឲ្យពេល60នាទីឆ្លើយប្រមាណឆ្លើយខុសត្រូវអីគេអត់ទាន់ខ្វល់អស់60នាទីនោះទៅគេបញ្ចប់នៅសំណួរនេះចឹងយើងចុចសញ្ញា X មកដើម្បីចាប់ផ្ដើមអញ្ចឹងអូខេ50 + 8 58នេះគឺ156
nghĩ cứ mật phải buồn lại lươn nó mà rồi sáng mà rồi xài sức quay lấy hai sức cả môi lấy xài sắp lấy mà rồi hai sức buồn lấy hai sức cả môi lấy hai sức cả môi học trời ở toàn bánh hàng thế này chất sức bay bọc buồn mà rồi bọc buồn cái màu chất ái cho nhóm sẽ lại phần năng chắc bạn cần tự đọc pi nhé bạn cần tự đọc pi ai bởi trong đây mà đón tiếp cho chị nhà đi mà ok chứng đưa dân mang khơi nháy cứ subscribe cứ chỉ cái loại mũi để dùng ai bắt cá chỉ game của bạn chỉ là bỏ lên của bạn rồi có đặt bị thắc cam vị thi sản phẩm chung nuôi cá riêng bỏ dùng của bạn này được kẹt như cái nền mình chẳng hơi vì ở tới cái prako tên nhé còn ta dùng chập đã đăng vì tuần thì bỏ quý hãy dùng đừng riêng cho mình kia ta lấy dùng từ mơ mong ta